ៀបខែមរារៀងរស់លែងទុកខាស្នាជីវភាពថ្មីបានដីថ្លៃលឿនមានពេញខំបង្កើនដាំដុះជីវនិតអរគុណសម្ដេចសម្រាប់បងនំយើងខ្ញុំរមរមរមអរគុណយុវជនស្ម័គ្រចិត្តសម្ដេចតែជួយ
កម្ពុជាព្រះរាជាណាចក្រអច្ឆរិយ